Sustain permitting okni, swakom akan channel baknyom. Nau tengah ini, kenyom ban leg jok reng mui dan ji berpet reng fantasy movie dan mien jemnong jeng ta. Avatar. Kim kata, saya pijun rin pahaji mien menuh mui jemnuan thom terlop ban tu sena, pantai basen jenek men terlop ban nute, video ni kui semrap nek hai. Bap. Pantai kenyom sengkem tentang okni komplit cuy cek subscribe, hek dak kena tengok okni pong, dan bai tetua ban video neng movie review sim-sim ci jalan បាទដើម្បីកុំឲ្យខាតពេលយូរយើងចូលមកដល់សេចក្តីរបស់យើងតែម្ដងនៅឆ្នាំ2054មនុស្សបានបាត់បង់ធនធានធម្មជាតិនៅលើផែនដីដែលនាំឲ្យពួកគេជួបវិបត្តិធម្មពលប្រើប្រាស់យ៉ាងធ្ងន់ធ្ងរ រដ្ឋាភិបាលអភិវឌ្ឍធនធានODAបានជីករករ៉ែដែលមានតម្លៃបំផុតនៅលើព្រះច័ន្ទផេនដូរ៉ាដែលជាព្រះច័ន្ទអាចឲ្យមានជីវិតរស់នៅបានហើយព្រះច័ន្ទនេះផងដែរគឺវិលជុំវិញប៉ូលីភេនុមដែលជាភពយឧស្ម័នប្រឌិតមួយនៅក្នុងប្រព័ន្ធផ្កាយរបស់អាល់ហ្វាសេនតូរី ព្រះច័ន្ទផេនដូរ៉ាមានបរិយាកាសពុលសម្រាប់មនុស្សហើយត្រូវបានតាំងទីលំនៅដោយក្រុមណាវីដែលជាប្រភេទភិវៈមានកម្ពស់រហូតដល់3ម៉ែត្រហើយមានស្បែកពណ៌ខៀវនិងមានលក្ខណៈទូទៅផ្សេងទៀតស្រដៀងនឹងមនុស្សដែរពួកគេបានរស់នៅព្រះច័ន្ទនោះប្រកបដោយភាពសុខដុមរមនាជាមួយធម្មជាតិនិងការគោរពបូជាដល់ព្រះម៉ែដែលមានឈ្មោះថាអាយវ៉ាដើម្បីស្វែងយល់អំពីព្រះច័ន្ទផេនដូរ៉ានេះអ្នកវិទ្យាសាស្ត្របានប្រើប្រាស់កូនកាត់ណា
បានមកជំនួសកន្លែងបងប្អូនប្រុសភ្លោះរបស់គាត់ដែលបានស្លាប់ហើយបងប្អូនប្រុសរបស់គាត់នោះគឺធ្លាប់បានកាន់កាប់អវតារមួយដែរបណ្ឌិត Grace Augustine's ជាប្រធាននៃកម្មវិធីអវតារនេះបានចាត់ទុកជែកថាជាអ្នកជំនួសដែលមិនស័ក្តិសមដោយសារតែគាត់ពិការប៉ុន្តែគាត់បានអនុញ្ញាតឲ្យគាត់ធ្វើជាអង្គរៈនៅពេលធ្វើបេសកកម្មនៅក្នុងព្រៃខណៈពេលអមដំណើរបេសកកម្មរបស់ Grace និងអ្នកវិទ្យាសាស្ត្រម្នាក់ទៀតគឺឈ្មោះ Norm Spellen រូបតំណាងរបស់ Jack ត្រូវបានវាប្រហារដោយសត្វសាហាវនៃព្រះច័ន្ទនោះដែលបណ្ដាលឲ្យគាត់រត់ចូលទៅក្នុងព្រៃនៅក្នុងព្រៃនោះគាត់ក៏ត្រូវបានប្រហារដោយសត្វចម្លែកដែលគាត់ត្រូវបានជួយសង្គ្រោះដោយ Nethiri ដែលជាមនុស្សណាវីស្រីដោយបានឃើញសញ្ញាសម្គាល់ដែលគួរឲ្យចាប់អារម្មណ៍ដែលថាគាត់ត្រូវបានជ្រើសរើសនាងបាននាំគាត់ទៅកន្លែងក្រុមរបស់នាងម្ដាយរបស់ Nethiri ឈ្មោះ Moat ជាមេដឹកនាំខាងវិញ្ញាណបានបញ្ជាឲ្យគុណសេរបស់គាត់បង្ហាត់បង្រៀន Jack ឲ្យចូលក្នុងគុលសម្ព័ន្ធរបស់ពួកគេនិយាយមកដល់វីរៈសេនីយ៍ Miles Quaritch ជាអ្នកដឹកនាំតបឯកជនរបស់ ODA សន្យាជាមួយ Jack ថាក្រុមហ៊ុនរបស់គាត់នឹងព្យាបាលជើងរបស់ Jack ឡើងវិញប្រសិនបើគាត់ប្រមូលព័ត៌មានអំពីកន្លែងណាវីនិងកន្លែងប្រមូលផ្ដុំរបស់ក្រុមពួកគេបានដែលជាដើមឈើយក្សហៅថា Home Tree ដែលកំពុងតែដុះនៅតំបន់ដែលសម្បូររ៉ៃអានអបធានៀមហើយវាមានច្រើនបំផុតផងដែរនៅទីនោះនៃព្រះច័ន្ទនេះនៅពេល Grace បានដឹងអំពីរឿងនេះនាងបានលួចផ្ដាច់ខ្លួនចេញជាមួយ Jack និង Norm ទៅកន្លែងឈរជើងផ្សេងមួយទៀតក្នុងរយៈពេល3ខែបន្ទាប់ពីជែកនិងនេតរីបានចាប់ផ្ដើមស្រឡាញ់គ្នាហើយជែកក៏បានចាប់ផ្ដើមអណិតអាសូរនិងស្រឡាញ់ជនជាតិដើមទាំងនោះបន្ទាប់ពីជែកត្រូវបានអនុញ្ញាតឲ្យចូលក្នុងកុលសម្ព័ន្ធប៉ុន្តែនេតរីបានជ្រើសរើសគ្នាធ្វើជាគូប្ដីប្រពន្ធមិនយូរប៉ុន្មានជែកបង្ហាញពីការក្បត់របស់គាត់ចំពោះក្រុមទាហានមនុស្សនៅពេលគាត់ព្យាយាមបញ្ឈប់ការឈូសឆាយរបស់វីរៈសេនីយ៍ Miles ដែលគាត់កំពុងគំរាមកំហែងនិងបំផ្លាញទីតាំងនៃដើមឈើដ៏ពិសិដ្ឋនោះនៅពេលវីរៈសេនីយ៍ Miles បានបង្ហាញវីដេអូនៃការវាយប្រហាររបស់ Jack ទៅលើគ្រឿងចាក់ឈូសឆាយទៅកាន់អ្នកគ្រប់គ្រងទូទៅឈ្មោះ Parker ហើយក៏ជាមនុស្សដែល Jack បានប្រាប់ថាក្រុមណាវីនឹងមិនបោះបង់ Home Tree ឡើយ
ដោយភាពលោភលន់ផាកើបានបញ្ជាឲ្យកំទេចដើមឈើនោះដោយគ្មានការស្រណោះនឹងអាណិតអាសូរឡើយធ្វើបើអំណាចនាងរបស់ Grace ដែលថាការបំផ្លាញ Home Tree អាចបំផ្លាញបណ្ដាសរសៃប្រសាទជីវសាស្ត្រនៃកំណើតរបស់ Pandora ក៏ដោយក៏ Parker នៅតែបញ្ជាឲ្យ Jack និង Grace នៅរយៈពេល1ម៉ោងដើម្បីបញ្ចុះបញ្ចូលក្រុមនាវីឲ្យជម្លៀសពួកគេចេញពីដើមឈើនោះមុនពេលចាប់ផ្ដើមនៃការវាយប្រហារបន្ទាប់មក Jack បានសារភាពប្រាប់ក្រុមនាវីថាគាត់ជាចារកម្មរីឯ Netri និងក្រុមគុលសម្ព័ន្ធមានការខកចិត្តជាខ្លាំងហើយពួកគេបានចាប់គាត់និង Grace យកទៅធ្វើជាឆ្លើយសឹកក្រុមរបស់វរៈសេនីយ៍ Eight Miles បានធ្វើការបំផ្លាញ Home Tree ហើយបណ្ដាលឲ្យឪពុក Netri ដែលជាមេដឹកនាំស្លាប់និងអ្នកផ្សេងទៀតជាច្រើនដោះលែង Jack និង Grace ប៉ុន្តែគេត្រូវបានបំបែកចេញពីរាងកាយអវតាររបស់ពួកគេហើយត្រូវបានដាក់ចូលគុកដោយកងកម្លាំងរបស់ Miles អ្នកបើកយន្តហោះឈ្មោះ Trudy ដែលស្អប់ខ្ពើមរអើមនឹងអំពើខុសខើរបស់ពួកគេនាងក៏បានដោះលែង Jack Grace និង Norm ហើយបាននាំពួកគេរត់ទៅទីតាំងសម្ងាត់របស់ Grace ប៉ុន្តែ Grace ត្រូវបានបាញ់ដោយវរៈសេនីយ៍ Miles ក្នុងកំឡុងពេលរត់គេចខ្លួនដើម្បីទទួលបានការទុកចិត្តពីក្រុមនាវី Jack បានព្យាយាមភ្ជាប់ញៀនរបស់គាត់ទៅនឹងធូរុកដែលជាសត្វដ៏អស្ចារ្យបំផុតចំពោះក្រុមនាវី Jack បានស្វែងរកឃើញជនភៀសខ្លួននៅឯដើមឈើពិសិដ្ឋនៃព្រលឹងហើយបានសុំអង្វរមោអាតឲ្យជួយព្យាបាល Grace ក្រុមមនុស្សទាំងនោះបានព្យាយាមផ្ទេរវិញ្ញាណ Grace ពីរាងកាយរបស់នាងទៅនឹងរូបតំណាងអវតាររបស់នាងដែលមានជំនួយពីដើមឈើនៃព្រលឹងប៉ុន្តែជាអកុសលនាងបានស្លាប់មុនដំណើរការនេះត្រូវបានបញ្ចប់ដោយសារតែនាងខ្សោយពេកបន្ទាប់មកដែលមានការគាំទ្រពីមេកុលសម្គាល់ថ្មីឈ្មោះ Tuesday បានជំរុញឲ្យ Jake បង្រួបបង្រួមក្រុមជនជាតិដើមហើយប្រាប់ពួកគេឲ្យប្រមូលផ្ដុំក្រុមដតីផ្សេងទៀតទាំងអស់ដើម្បីប្រយុទ្ធជាមួយនឹង ODA Miles រៀបចំធ្វើកោតកម្មមុនដោយចង់បំផ្លាញដើមឈើនៃប្រលឹងទៀតដោយជឿជាក់ថាការបំផ្លាញដើមឈើនោះវានឹងឲ្យជនជាតិដើមមានលក្ខណៈអន់ថយនៅមុនថ្ងៃប្រយុទ្ធ Jake បានអធិដ្ឋានទៅកាន់ Iowa តាមរយៈការភ្ជាប់ប្រព័ន្ធប្រសាទជាមួយនឹងមេធាងនៃប្រលឹងហើយគាត់ធ្វើបែបនេះដើម្បីសុំជំនួយពីអៃវ៉ាបន្ទាប់មកការប្រយុទ្ធក៏បានចាប់ផ្ដើមហើយនៅក្នុងកំឡុងពេលនៃការប្រយុទ្ធជាបន្តបន្ទាប់ក្រុមណាវីទទួលរងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរដែលរួមមាន Tuesday និង Trudy តែភ្លាមៗនោះក៏ត្រូវបានជួយសង្គ្រោះដោយសត្វព្រៃនៃព្រះច័ន្ទ Pandora បានចូលរួមវាយប្រហារដោយមិនបានរំពឹងទុកជាមួយនឹងការប្រឆាំងទៅលើក្រុមមនុស្សដែល Netri បានបកស្រាយថានេះជាការឆ្លើយតបរបស់ Iowa ចំពោះការអធិដ្ឋានសុំជំនួយរបស់ Jack Jack បានបំផ្លាញយន្តហោះនិងបំផ្ទុះគ្រាប់បែកជាច្រើនដើម្បីពញាពេលដើម្បីកុំឲ្យក្រុមទាហាននោះហោះទៅដល់ដើមឈើនៃព្រលឹងប៉ុន្តែ Miles បានរត់ភៀសខ្លួនចេញពីយន្តហោះខ្ទុះរបស់គាត់ហើយបានស្លៀកពាក់ឈុតមនុស្សយន្ត AMP ដែលបានរត់គេចចេញពីយន្តហោះខ្ទាតរបស់គាត់ហើយក៏បានប្រទះទៅឃើញផ្ទះ
ដែលជាកន្លែងសម្រាប់ភ្ជាប់វិញ្ញាណរបស់ Jake ជាមួយនឹងរាងកាយអវតាររបស់គាត់នៅទីនោះ Miles ចង់ឲ្យ Jake ដាច់ខ្យល់ស្លាប់ក្នុងបរិយាកាសពលនៃព្រះច័ន្ទនេះក្នុងកំឡុងពេលដែល Miles រៀបចំកាត់បំពង់កអវតាររបស់ Jake Nethery បានសម្លាប់ Miles នឹងជួយសង្គ្រោះ Jake ពីការថប់ដង្ហើមហើយបានមើលឃើញរូបរាងជាមនុស្សរបស់ Jake ជាលើកដំបូងបន្ទាប់ពីការសម្លាប់ Miles និងការប្រយុទ្ធជាមួយនឹងទាហានរបស់មនុស្សអស់ជាច្រើនមកមនុស្សដែលនៅសល់ទាំងអស់ត្រូវបានបណ្ដេញចេញពី Pandora ហើយត្រូវបានបញ្ជូនត្រឡប់ឲ្យទៅផែនដីវិញដោយមានការលើកលែង Jake, Norm និងអ្នកផ្សេងទៀតអាចអនុញ្ញាតឲ្យរស់នៅទីនោះបានហើយ Jake ត្រូវបានផ្ទេរវិញ្ញាណជាអចិន្ត្រៃយ៍ក្នុងរូបតំណាងរបស់គាត់ទៅក្នុងរូបអវតាររបស់គាត់ដោយមានជំនួយពីដើមឈើនៃព្រលឹងហើយបានក្លាយជាអវតារនិងរស់នៅលើព្រះច័ន្ទ Pandora នោះជាអចិន្ត្រៃយ៍បាទអរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា